អស់គ្នាថ្ងៃនេះខ្ញុំចង់មកបង្ហាញពីប្រភេទ GPS ហើយតម្លៃវាគឺខ្ញុំប្រាប់ក្នុងហ្នឹងតម្លៃវាគឺតែ30000រៀលទេអ្នកនរគ្នា30000លុយខ្មែរយើងណា30000លុយខ្មែរអ្នកនរគ្នាទទួលបាន GPS ប៉ុណ្នេះមួយអត់ប្រើខ្សែអត់ប្រើ SIM ថ្មវាប្រើចន្លោះពី6ខែទៅ1ឆ្នាំហើយពេលដែលយើងភ្ជាប់ហើយអ្នកនរគ្នាអាចសៀតទៅកន្លែងម៉ូតូលាក់កន្លែងម៉ូតូឬក៏ឡានអីទៅយើងអាចតាមបានទីតាំងរបស់របស់យើងបានអញ្ចឹងណាឬក៏អ្នកនរគ្នាមានកូនតូចអីយើងអាចដាក់ក្នុងកតាបគាត់បានដូចគ្នាហើយរបៀបភ្ជាប់អត់ប្រហែលអ្នកនរគ្នាយើងភ្ជាប់មួយ app របស់ iPhone យកមកអញ្ចឹងដំបូងអ្នកនរគ្នាចុចបើកសិនណាយើងចូល app របស់ iPhone មកហើយយើងចុចដំបូងវាមកកន្លែងនេះអ្នកនរគ្នាចុចអាកន្លែង4នេះមកយើងចុចសញ្ញា add item ហើយយើងកុំយកឥឡូវយើងយកអាក្រោមបាទយកអាក្រោមយើង continue មកហើយយើងដាក់ឈ្មោះដូចថាឥឡូវម៉ូតូអ្នកនរគ្នាឡានអ្នកនរគ្នាឬក៏កូនអ្នកនរគ្នាឈ្មោះអីយើងអាចដាក់ឈ្មោះគាត់ហ្នឹងមកបើដូចខ្ញុំខ្ញុំ Scoopy អញ្ចឹងដាក់ Scoopy ទៅហើយដាក់ផ្លាកលេខមកហើយយើងចុច continue មកហើយកន្លែងនេះយើងចង់ដាក់រូបម៉ូតូក៏បានដាក់រូបឡានក៏បានដាក់រូបមុខអីក៏បានដូចគ្នាអត់អីទេឡើយហ្នឹងអញ្ចឹងតែប៉ុណ្្នឹងមកបានហើយហើយយើងបញ្ចប់វាមកបានតែប៉ុណ្្នឹងមកហើយអ្នកនរគ្នាគឺយើងមានដុំ GPS មួយហើយយើងយកវាតម្លាក់នៅម៉ូតូក៏បានអីក៏បានដែរហើយវាខ្នាតតូចអ្នកនរគ្នាវាស្រួលលាក់ហើយប្រភេទនេះបើអ្នកនរគ្នាធ្វើជាបតោងសោក៏បានដែរដាក់មួយបតោងសោណាបើថាក្នុងករណីអ្នកនរគ្នាភ្លេចឬក៏ច្រឡំដៃទុកណាយើងអាចដាក់ឲ្យវារោបានណានិយាយរួមវារោរហូតអ្នកនរគ្នារោតថាយើងចុចបិទហ្មងអាហ្នឹងបានវាលែងលឺហើយចំពោះដុំ GPS នេះអ្នកនរគ្នាទៅដល់ណាក៏វាឃើញដែរនៅក្នុងស្រុកខ្មែរអ្នកនរគ្នាទៅក្លុកក្លៀតណាក៏វាចាប់ទីតាំងបានដែរអញ្ចឹងឧទាហរណ៍បើអ្នកនរគ្នាដាក់ក្នុងម៉ូតូអញ្ចឹងករណីចោលតែគាត់លួចយកទៅអញ្ចឹងអ្នកនរគ្នាអាចឆែកមើលតាមនឹងបានឆែកចូលមើលមកថាម៉ូតូយើងនៅលើផ្លូវណានៅកន្លែងមួយណាអញ្ចឹងយើងអាចរកឃើញលក្ខណៈថាវា90%នៃការរកឃើញរបស់ទ្រព្យរបស់យើងអញ្ចឹងប្រភេទនេះតូចអ្នកនរគ្នាស្រួលដាក់ដាក់ញាត់កន្លែងក្លុកក្លៀតណាដែលគិតថាសុវត្ថិភាពចោលអត់ដឹងអញ្ចឹងវីដេអូមានប៉ុណ្្នឹងអ្នកនរគ្នាបើត្រូវការអាចតាក់ទងមកបានណា។